និងមនុស្ស2នាក់សម្រាប់ចូលរៀបការជាមួយគ្នាគឺពួកគេទាំង2នាក់ហ្នឹងបានស្រឡាញ់គ្នារួចហើយបាទហើយនៅក្នុងថ្ងៃមង្គលការហ្នឹងគឺត្រូវការពិធីករម្នាក់ដែលបកកែវោហារបកកែលើកដាក់ធ្វើម៉េចដើម្បីឲ្យក្រុមគ្រួសារទាំងសងខាងនិងភ្ញៀវដែលគាត់បានមកចូលរួមហ្នឹងគឺគាត់បានសប្បាយរីករាយបាទជឿយើងពិសេសជាងទៅទៀតគឺធ្វើម៉េចឲ្យគូស្នេហ៍គេទាំង2ហ្នឹងមានអារម្មណ៍ថាពួកគេរំភើបមានក្តីសុខគឺជាថ្ងៃដែលមានតម្លៃហើយនឹងជាថ្ងៃដែលពួកគេមិនអាចបំភ្លេចបានក្នុងមួយជីវិតរបស់ពួកគេយល់បងអានឹងយល់យល់ថាខ្ញុំឆ្ងល់ថាគ្រាន់តែបើយល់របៀបធ្វើជាពិធីកោយអោបអីអោបហ្នឹងបងសុំតោះណាកាយវិការជ្រុលតិចអត់អីទេ